đằng ta cái đã ra rep một pipi protein sinh khí cứ so boy nặng evich tiêm luôn nặng run chat the rapper khem bồi địa run chụp mùi vanda chắp chắp hàng một nẹt con trố con phong tế anh tẹt xa rong chấm rồi từ tụi bạn nằm nặng thá con pu đã ra rep trace at pi đuống đại một pipi protein sinh khí cứ so boy nặng evich nâng một nặng run chat the rapper khem bồi địa nặng nông việc đại prod đại con phong tiêm spy rock rock ít mấy nay bị say hip hop nặng cắm bị chia ซูบอยគឺជាតារ៉ារ៉េបស្រីដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញក្នុងប្រទេសវៀតណាមស្រីស្អាតរុកនេះត្រូវបានគេដឹងថាមិនត្រឹមតែអាចរ៉េបបានយ៉ាងអស្ចារ្យនោះទេប៉ុន្តែស៊ូបយក៏ជាតារាចម្រៀងនិងជាអ្នកនិពន្ធផងដែរស៊ូបយក៏ជាគ្រូបង្វឹកក្នុងកម្មវិធីរ៉េបវៀតផងដែរខណៈដែលតារារ៉េបវៀតណាមរុកនេះនឹងវណ្ណដាក៏ធ្លាប់សម្ដែងជាមួយគ្នាក្នុងវគ្គផ្ដាច់ប្រកកម្មវិធីរ៉េបវៀតរដូវកាលទី3ដែលបានចា
nung pertai Jepun. Aku mencoba awal pisau boy dah. Evich kujit arah serai mudung. Klub pan sembai rum ni cumi wandaru mahai na rai club nung tikrung tuk show ni tengah tida permuk hai kagda cinam pipon mapai bay ke long tay. Tak hai darah serai pidung sesang tay kini lawai lebay. Nung min perwat klub rum kah sembai rum ni cumi wandar. Tuk mengkat pan cium mata pihup yang senar wing pertai yang bay kompici Vietnam nung Jepun. ហើយពេលនេះតារាលំដាប់ជុំមុខប្រចាំប្រទេសទាំងបីនឹងមកជួបជុំគ្នានៅលើឆាកដារ៉េបភើនៃទឹកដីកម្ពុជានេះបើតាមការបញ្ជាក់របស់ផលិតកម្មបារមីក៏ដូចជា Facebook Page ផ្លូវការដារ៉េបភើកម្ពុជានៅថ្ងៃទី13ខែធ្នូនេះថាជួបជាមួយកម្ពុជាតារាចម្រៀងរ៉េបអេវិសនិងសុបុយនៅក្នុងកម្មវិធីវគ្គផ្សាយព្រាត់និងការប្រគំតន្ត្រីដារ៉េបភើកម្ពុជារៀបខ្លួនទស្សនាការសម្ដែងដ៏ក្រើករបស់តារាកិត្តិយសទាំងពីរឌួងនៅលើឆាកតន្ត្រីដារ៉េបភើកម្ពុជាខាងមុខនេះ សូមជម្រាបថាកម្មវិធីដារ៉េបភើកម្ពុជាវគ្គប្រដាក់ព្រាត់នឹងចាប់ផ្ដើមនៅថ្ងៃទី21ខែធ្នូឆ្នាំ2023មានទីតាំងនៅកោះនរាហើយកម្មវិធីប្រឡងចម្រៀងរ៉េបដ៏ធំនេះទៀតសោតការចូលទស្សនាវគ្គប្រដាក់ព្រាត់មិនតម្រូវឲ្យមានការទិញសម្បុរឡើយពោលគឺអ្នកគ្រប់គ្រងអាចចូលរួមទស្សនាដោយសេរី